នឹងឲ្យសុខសាន្តដល់អ្នកនរគ្នា បាននៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើតនៅគណៈនៃ Binance ដែលមានការអាប់ដេតថ្មីនៅក្នុងពេលនេះនឹងហេតុអញ្ចឹង desa តមានការអាប់ដេតថ្មីពីរបៀបនៃការបង្កើតនៅគណៈនៃ Binance នេះហើយទៅធ្វើឲ្យគ្នាយើងមួយចំនួនដែលគាត់ចង់មានគណៈនៃផ្ទាល់ខ្លួនណាណាគាត់មិនអាចធ្វើការបង្កើតបានទេអញ្ចឹងហើយនៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការអាប់ដេតថ្មីបង្ហាញទៅកាន់អ្នកនរខ្ញុំតែម្ដងថាតើយើងត្រូវធ្វើការបង្កើតនៅគណៈនៃ Binance នេះឲ្យទទួលបានជោគជ័យថាតើយើងត្រូវ ធ្វើការបង្កើតដល់របៀបណានឹងអញ្ចឹងដល់ពួកខ្ញុំខ្ញុំសូមបញ្ជាក់ផងដែរមុននឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើតហ្នឹងណាខ្ញុំសូមបញ្ជាក់ថាវីដេអូមួយនេះខ្ញុំរៀបលំអិតតិចហីអឺនិយាយទៅការលំអិតនេះខ្ញុំគិតថាមានគ្នាយើងខ្លះប្រហែលជាគាត់គិតថាខ្ញុំធ្វើវីដេអូដើម្បីស៊ីម៉ោងហើយប៉ុន្តែគាត់នឹងខ្ញុំចង់បញ្ជាក់ថាអញ្ចេះដោយសារតែមានគ្នាយើងដែលគាត់ថ្មីថ្មីហ្នឹងណាការបង្កើតបើសិនជាមិនលំអិតទៅកាន់គាត់ទេគឺគាត់មិនអាចធ្វើការបង្កើតបានឡើយអញ្ចឹងហើយខ្ញុំនឹងធ្វើការលំអិតម្ដងមួយចំ មួយជំហានខ្ញុំសង្ឃឹមថាអ្នកដែលថ្មីថ្មីនៅពេលដែលគាត់មើលវីដេអូមួយនេះហើយគាត់នឹងចេះធ្វើការបង្កើតតែម្ដងអូខេអញ្ចឹងអ្នកទាំងអស់គ្នាអឺសម្រាប់ Binance គឺជាក ਨੇ នៃ Exchange មួយខ្ញុំសូមបញ្ជាក់បន្តិចណាពី Binance សម្រាប់ Binance គឺជា Exchange មួយបាទដែលជាប់លំដាប់ថ្នាក់បាទលេខ1ហើយដែលអ្នកទាំងអស់គ្នាគឺត្រូវតែមានសម្រាប់អ្នកដែលគាត់ចង់ធ្វើការរកលុយតាម Online ព្រោះ Binance គឺជា exchange 1សម្រាប់ឲ្យអ្នកទាំងអស់គ្នាធ្វើការទិញកាក់លក់កាក់នៅពេលដែលយើងមានកាក់ហើយយើងចង់លក់កាក់ហ្នឹងទៅជលួយដើម្បីដកចេញយកមកចាយគឺយើងត្រូវប្រើនៅ exchange បៃតងនេះតែម្ដងមិនមែនថាមានតែបៃតងដែលជា exchange លេខ1ហើយយើងមានតែមួយហ្នឹងឯណាប៉ុន្តែអ្នកទាំងអស់គ្នាក៏ត្រូវតែមាន exchange នៅក្នុងទូរស័ព្ទដៃឲ្យបាន2ទៅ3 exchange ផងដែរណាអូខេអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាដោយកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើតនៅក្នុងកណនីមួយនេះតែម្ដងហ្នឹងអញ្ចឹងឧទាហរណ៍ថាពេល អ្នកនរគ្នាកំពុងតែទស្សនានៃវីដេអូរបស់ខ្ញុំអញ្ចឹងដើម្បីធ្វើការបង្កើតនៅកំណែនៃបៃណានមួយនេះគឺអ្នកនរគ្នាគ្រាន់តែចុចទៅលើចំណងជើងឬក៏ថៃតល់នៃវីដេអូរបស់ខ្ញុំមួយអ្នកនរគ្នាគ្រាន់តែចុចទៅលើនឹងហើយបន្តមកអ្នកនរគ្នានឹងឃើញខាងក្រោមនេះ ណ៎ខាងក្រោមនេះគឺខ្ញុំបានធ្វើការដាក់ឲ្យបាទចុចលើលីងដើម្បីបង្កើតនៅកណន័យ Binance អញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើលីងពណ៌ខៀវនៅខាងក្រោមនៃវីដេអូនេះមកហ្នឹងហើយអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចុចទៅលើលីងរបស់ខ្ញុំដែលមាននៅខាងក្រោមនៃវីដេអូហ្នឹងអ្នកទាំងអស់គ្នានឹងចូលមកកាន់តម្រងបែបនេះនៅពេលដែលចូលមកកាន់តម្រងបែបនេះហើយអ្នកទាំងអស់គ្នាអាចគ្លិកមកមើលត្រង់ចំណុចនេះបាទដែលគេដាក់ថា Sign up with email ឬក៏ phone ណ៎អញ្ចឹងយើងអាចធ្វើការចោះឈ្មោះហ្នឹងតាមរយៈលេខទូរស័ព្ទ ប៉ុន្តែបើតាមការរីកមែនរបស់ខ្ញុំខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែធ្វើការចោះឈ្មោះបាទបង្កើតនៅក្នុងក ਨੇ នីបៃណាននេះប្រើជាមួយនឹងអ៊ីមែលទៅគឺវាល្អជាងណាគឺវាមានសវត្ថិភាពជាងការប្រើប្រាស់លេខទូរស័ព្ទដៃដើម្បីធ្វើការចោះឈ្មោះអូខេអញ្ចឹងឥឡូវយើងចុចទៅលើប تا sign up បាទខាងលើនេះមកអូខេនៅពេលដែលយើងចុចខាងនេះនឹងហើយអ្នកទាំងអស់គ្នានឹងចូលមកទម្រង់នៃការបំពេញបាទនៅអ៊ីមែលឬក៏លេខទូរស័ព្ទដៃហើយអញ្ចឹងកន្លែងមួយខាងលើគេដាក់ថា create បាទ personal account ណាគឺយើងធ្វើការ card account ដើម្បីប្រើផ្ដល់ខ្លួនតែម្ដងអូខេអញ្ចឹងឥឡូវនៅត្រង់ចំណុចនេះអ្នកទាំងអស់គ្នាធ្វើការដាក់នៅ email ក៏បានដាក់នៅលេខទូរស័ព្ទដៃក៏បានដែរអញ្ចឹងខ្ញុំសូមធ្វើការបំពេញនៅ email មួយសិននឹងអញ្ចឹងឥឡូវនេះគឺខ្ញុំបានធ្វើការបំពេញនៅ email រួចរាល់ហើយនៅពេលដែលធ្វើការបំពេញនៅ email រួចរាល់អ្នកទាំងអស់គ្នាកុលមកមើលខាងក្រោមយើងនឹងឃើញបិទឋាននេះអូខេអញ្ចឹងយើងចុចទៅលើបិទឋាននេះ โอเคឥឡូវយើងធ្វើការរងចាំបាទឥឡូវនេះអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់អ៊ីមែលរបស់យើងដើម្បីយកនៅលេខកូដដើម្បីយកមកដាក់នៅក្នុងចំណុចនេះពួកអីខាងបាយណានគេនឹងផ្ញើលេខកូដចំនួន6ខ្ទង់ចូលទៅកាន់អ៊ីមែលដែលយើងបានធ្វើការដាក់មិនហើយអូខេឥឡូវខ្ញុំចូលទៅកាន់ Gmail អូខេអ្នកទាំងអស់គ្នាអាចចូលមកកាន់ Gmail របស់យើងនេះមកបាទនេះគឺ Gmail យើងចុចទៅលើ Gmail មកហើយបន្ទាប់មកយើងធ្វើការ refresh មួយអូខេ បានឥឡូវនៅពេលដែលយើង refresh យកនៅឃើញនេះគឺជាបៃណ ান্স ដែលគេបានផ្ញើមកអញ្ចឹងយើងចុចទៅលើហ្នឹងហើយបន្ទាប់មកអ្នកទាំងអស់គ្នានឹងឃើញលេខកូដនៅក្នុងចំណុចនេះបាទគឺលេខកូដចំនួន6ខ្ទង់អញ្ចឹងយើងចូលរៀបដៃសកត់តិចទៅនៅពេលដែលសកត់គឺយើងនឹងឃើញទម្រង់បែបនេះយើងចុចទៅលើបែបថា copy អូខេយើង copy រួចរាល់ហើយបន្ទាប់មកអ្នកទាំងអស់គ្នាត្រូវចូលមកកាន់បាទយើងចុចកន្លែងនេះអ្នកទាំងអស់គ្នាត្រូវចុចកន្លែងនេះណាខាងក្រោមពុទូសារបដៃយើងហ្នឹងយើងចុចកន្លែងនឹងមួយទៅគឺវានឹងឃើញ កន្លែងយើងបង្កើតណាអូខេបន្ទាប់មកអ្នកនរគ្នាគ្រាន់តែយករៀមដាច់ប៉ះកន្លែងនឹងមួយហើយសកត់តិចទៅហើយសកត់តិចហើយយើងធ្វើការលេងយើងនឹងឃើញវាថា pass ណាអញ្ចឹងយើងចុចទៅលេខថា pass អូខេបន្ទាប់មកគឺយើងនឹងចូលមកកាន់តម្រងនេះវិញណានៅពេលដែលយើងផាសនៅលេខកូដចំនួន6ខ្ទង់ហើយយើងនឹងចូលមកកាន់តម្រងនៃការបំពេញនៅ password តែម្ដងអញ្ចឹងសម្រាប់ការបំពេញ password នេះ គ <Indonesia> ឺស so ំខាន់មែនតேអ្នកទាំងអស់គ្នាព្រោះតែសាតែមានគ្នាយើងខ្លះគាត់ធ្វើការបំពេញនេះគាត់ផ្លិចនៅ password របស់ខ្លួនឯងដែលបានធ្វើការដាក់ណាអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការឥឡូវខ្ញុំសុំទៅទីហោតែម្ដងព្រោះគ្នាយើងខ្លះគាត់មិនអាចធ្វើការដាក់បានអញ្ចឹងខ្ញុំទៅទីហោថាខ្ញុំដាក់ឈ្មោះថាអញ្ចេះដារ៉ាអូខេអញ្ចឹងខ្ញុំនឹងបើកភ្នែកជូនអ្នកទាំងអស់គ្នាមើលតែម្ដងណាឥឡូវខ្ញុំបើកភ្នែកឲ្យអ្នកទាំងអស់គ្នាមើលតែម្ដងគឺខាងក្រោមនេះគឺគ្រិសមួយឯងណាយើងត្រូវធ្វើយ៉ាងណាឲ្យគ្រិស โอเคដារ៉ាញូហើយបន្ទាប់មកយើងខ្ញុំត្រូវធ្វើការបំពេញបាទនៅលេខបាទ22 33 44អូខេអ្នកទាំងអស់គ្នាឃើញទេកន្លែងនេះគឺមានសញ្ញាទ្រីចំនួន បាទ3ហ្នឹងហើយអញ្ចឹងដើម្បីឲ្យមានសុវត្ថិភាពគឺយើងត្រូវដាក់នៅសញ្ញាផ្សេងផ្សេងដែរអ្នកទាំងអស់គ្នាអាចធ្វើការដាក់សញ្ញា add ឬក៏អ្នកទាំងអស់គ្នាអាចធ្វើការដាក់នៅសញ្ញាដុល្លារក៏បានដែរធ្វើយ៉ាងណាដាក់ឲ្យមានភាពស្មុកស្មាញមានន័យថានៅពេលដែលអ្នកដតៃគាត់ទីទៅលើពីសម្ងាត់របស់យើងគឺទីអត់ត្រូវណាអូខេអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាប្រហែលជាយល់ហើយអញ្ចឹងខ្ញុំសូមធ្វើការដាក់ដល់ខ្លួនឯងសិនហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំបានធ្វើការដាក់នៅ password របស់ខ្ញុំរួចរាល់ហើយបន្ទាប់ពីខ្ញុំធ្វើការដាក់ password រួ ត្រូវតែគិតតែលេខមួយខាងក្រោមនេះដែរណាគឺយើងនឹងឃើញពីថា niche អូខេអញ្ចឹងយើងចុចទៅលើពីថា niche โอเคឥឡូវអ្នកទាំងអស់គ្នាអាចធ្វើការរងចាំបន្តិចណាអូខេអញ្ចឹងឥឡូវកន្លែងនេះអ្នកទាំងអស់គ្នានឹងឃើញហ៎បាទគឺជាលេខកូដអ្នកណែនាំគឺវាជាប់នៅត្រង់ចម្រុចនេះហើយបើមិនជាប់ទេអ្នកទាំងអស់គ្នាអាចធ្វើការដាក់នៅបាទលេខកូដអ្នកណែនាំរបស់ខ្ញុំដែលខ្ញុំបានធ្វើការដាក់នៅលើអេក្រង់នៃវីដេអូនេះទៅណាអូខេតោះឥឡូវអ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើវាថានិចអញ្ចឹងតទៅទៅយើងចុចទៅលើវាថានិចហើយយើងនឹងចូលមកកាន់ទម្រង់បែបនេះនៅពេលដែលចូលមកកាន់ទម្រង់បែបនេះអ្នកទាំង Terlebih daripada Jessica អូខេអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាឥឡូវនេះគឺយើងនឹងចូលមកកាន់ទម្រងបែបនេះហើយណាខាងក្រៅគេដាក់ថា continue with browser ណាមានន័យថាយើងអាចចូលទៅតាម browser ក៏បានដែរប៉ុន្តែបើតាមការ recommend របស់ខ្ញុំអ្នកទាំងអស់គ្នាញ៉ៃធ្វើបាញ់ណាន់ក៏គេធ្វើការ recommend ឯនេះឃើញទេបាទគឺគេឲ្យយើងធ្វើការ verify ជាមួយនឹង app តែម្ដងទៅណាឥឡូវយើងគ្រាន់តែចុចទៅលើបាសញ្ញាព្រួញនឹងដើម្បីធ្វើការ download app ណាឥឡូវយើងចុចទៅលើនឹងហើយបន្ទាប់មកយើងនឹងចូលមកកាន់ទម្រងនៃការ download app ហីសម្រាប់អ្នកដំឡើង app នៅពេលនេះគឺមានរហូត ដល់100លៀនអ្នកហើយណាដែលប្រើប្រាស់ទៅលើ Binance នេះអូខេអញ្ចឹងយើងចុចទៅលើពាក្យថា install អូខេឥឡូវយើងធ្វើការរង់ចាំសិនឲ្យធ្វើការដំឡើងរបស់យើងនេះគឺទទួលបានជោគជ័យ100%សិនណាហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំបានធ្វើការដំឡើង app មួយនេះគឺទទួលបានជោគជ័យហើយណាគឺ Binance អញ្ចឹងនៅពេលដែលយើងធ្វើការដំឡើងជោគជ័យយើងនឹងឃើញកន្លែងនេះយើងនឹងឃើញពាក្យថា open អញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចបាទទៅលើពាក្យថា open នៅក្នុងចំណុចនឹងនោះមក โอเคអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការរងចាំតែនេះណាអ្នកទាំងអស់គ្នាឥឡូវនេះគឺយើងនឹងចូលមកកាន់ទម្រង់បែបនេះហ៎នៅពេលដែលយើងចុចទៅលើពាក្យថា Open មិញណាហ្នឹងអញ្ចឹងឥឡូវនេះគឺយើងធ្វើការបំពេញនៅអ៊ីមែលដែលយើងបានធ្វើការចុះឈ្មោះមុនហ្នឹងទៅព្រោះអីយើងបានធ្វើការបង្កើតនៅ Binance ហ្នឹងគឺយើងមានន័យថាយើងចុះឈ្មោះទទួលបានជោគជ័យហើយពេលនេះគឺយើងត្រឹមធ្វើការ Log in ចូលទៅកាន់ Binance តាមរយៈ App វិញណាតាមរយៈ App បន្ទាប់មកអ្នកទាំងអស់គ្នាគឺត្រូវតែធ្វើ KYC តែម្ដងនៅក្នុង Binance អូខេអញ្ចឹងឥឡូវ email នឹងហើយឥឡូវពេលនេះគឺខ្ញុំបានធ្វើការបំពេញនៅ email រួចរាល់ហើយបន្ទាប់ទៅធ្វើការបំពេញនៅ email រួចរាល់អ្នកទាំងអស់គ្នាគិតមកមើលត្រង់ចំណុចនេះយើងនឹងឃើញបេតានិចអូខេអញ្ចឹងយើងចិត្តទៅលើបេតានិចនឹងហើយបន្តមកទៀតយើងនឹងជុំមកកាន់តម្រងនៃការបំពេញនៅ password តែម្ដងណាហើយខ្ញុំសង្ឃឹមថា password អ្នកទាំងអស់គ្នាប៉ៃចាំដល់ខ្លួនឯងហើយពុំនេះគឺយើងបានធ្វើការចុះឈ្មោះហើយខ្ញុំក៏បានបញ្ជាក់ដែរថាការបំពេញនៅ password គឺត្រូវតែធ្វើការបំពេញដោយមានការចងចាំផងណាអូខេអញ្ចឹងឥឡូវខ្ញុំសូមធ្វើការបំពេញនឹងឥឡូវពេលនេះគឺខ្ញុំបានធ្វើការបំពេញនៅ password របស់ខ្ញុំរួចរាល់ហើយបន្ទាប់មកអ្នកទាំងអស់គ្នានឹងឃើញ page net អូខេអញ្ចឹងយើងចេញទៅលើ page net ហ្នឹងតើបាទឥឡូវនេះអ្នកទាំងអស់គ្នាគឺយើងត្រូវធ្វើម្ដងទី1គឺយើងត្រូវចូលទៅកាន់បាទនៅ Gmail របស់យើងដើម្បីយកលេខ code យកមកដាក់ម្ដងទៀតណាអូខេអញ្ចឹងឥឡូវយើងចូលមកកាន់ Gmail របស់យើងយើងចេញទៅលើ Gmail អូខេខ្ញុំ back thôi <laughs> ក្រោយមួយនេះអ្នកទាំងអស់គ្នាគឺຕະឡប់មកហើយណា នេះគឺបៃណាន់អូខេអញ្ចឹងយើងចុចទៅលើប្រអប់ផ្សារនឹងមួយហើយបន្ទាប់មកយើងធ្វើការ copy data ណាយករាមដိုင်းសកាត់ទៅលើទៅនឹងឲ្យយូរបន្តិចទៅយើងនឹងឃើញពាក្យ copy យើងចុចទៅលើវាថា copy អូខេ copy រួចរាល់យើងត្រូវចូលមើលម្កានបាទយើងចុចកន្លែងនឹង data ណាចុចកន្លែងនឹង data ទៅគឺយើងនឹងចូលមើលម្កានទ្រង់បែបនេះហើយបន្ទាប់មកយើងចុចទៅលើបៃណាន់មកអូខេហើយបន្ទាប់មកអ្នកនរគ្នាក្រាន់តែធ្វើការសកាត់កន្លែងនឹងតិចណាពេលដែលសកាត់កន្លែងនឹងតិចអ្នកនរគ្នានឹងឃើញពាក្យ pass យើងចុចទៅ អូខេចឹងអ្នកទាំងអស់គ្នាអាចធ្វើការរងចាំតិចប៉ុន្តែកន្លែងនេះក៏គេឲ្យយើងត្រូវធ្វើ KYC ផងដែរអូខេអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវនេះគឺយើងនឹងជួបមកកាន់តម្រងនេះហើយនេះគឺជាតម្រងមួយដែលអ្នកទាំងអស់គ្នាត្រូវតែធ្វើ KYC តែម្ដងណាអូខេតោះឥឡូវយើងចុចទៅលើប៊ូតុង Get Verified តែម្ដងណាយើងចុចកន្លែងហ្នឹងដើម្បីធ្វើ KYC ហើយបន្ទាប់មកយើងនឹងជួបមកកាន់តម្រងបែបនេះនៅពេលដែលជួបមកកាន់តម្រងបែបនេះអ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើប៊ូតុង Continue នៅពេលដែលយើងចុចទៅលើប៊ូតុង Continue ហើយអ្នកទាំងអស់គ្នា ដាក់ឈ្មោះហើយកដាលនេះມັນចាំបាច់ធ្វើការដាក់ទេណាហើយខាងក្រោមនេះ ក៏ជិឈ្មោះដែរណាយើងអាចដាក់តកូលមុនក៏បានឈ្មោះមុនក៏បានដែរណាបន្ទាប់មកខ្ញុំយើងដាក់តកូលក៏បានដែរហ្នឹងសំខាន់លើយើងទេអញ្ចឹងខ្ញុំសូមធ្វើការបំពេញសិនហ្នឹងហើយឥឡូវនេះគឺខ្ញុំបានធ្វើការបំពេញបាទនៅឈ្មោះរុចររហើយបាទគឺខាងលើហើយនៅខាងក្រោមកដាលគឺយើងមិនចាំបាច់ធ្វើការដាក់ឡើយអូខេអញ្ចឹងនៅពេលដែលយើងធ្វើការបំពេញរុចររអ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើវាថា continue ខាងក្រោមនេះណាចុចទៅលើណាហើយបន្ទាប់មកយើងនឹងជួបមកកັນទ្រឹស្ដីនៃការជ្រើសរើសនៅទីតាំងនៃប្រទេសតែម្ដ អ្នកនរគ្នានៅប្រទេសកូរ៉េគឺយើងរើសប្រទេសកូរ៉េទៅណាអូខេអញ្ចឹងខ្ញុំចុចកន្លែងនេះអូខេចុចកន្លែងនេះមកនេះកន្លែងហ្នឹងចេញកន្លែងហ្នឹងគឺយើងនឹងចូលមកកាន់ដំណរងនេះអ្នកទាំងអស់គ្នាអាចស៊ើចបានដែរណាយើងអាចដាក់មកថៃយើងទៅបើមិនដូច្នេះគឺយើងនៅប្រទេសថៃនេះបាទគឺថៃយើងស៊ើចបានហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចស៊ើចទៅតាមប្រទេសរបស់អ្នកទាំងអស់គ្នាទៅណាអូខេអញ្ចឹងឥឡូវខ្ញុំរើសបានដូចសារតែប្រទេសកម្ពុជារបស់យើងគឺនៅខាងលើនេះហើយតាមកបទៅនៅពេលដែលយើងនៅប្រទេសណាគឺវា โอเคចុចទៅលើខនញូបន្ទាប់មកយើងនឹងចូលមកកាន់តម្រងនៃការជ្រើសរើសនៅថ្ងៃខែឆ្នាំកំណត់អញ្ចឹងកាលនេះគឺជាឆ្នាំ បាទខែឯងថ្ងៃណាប្រអប់៣ប្រអប់ហ្នឹងអញ្ចឹងទៅទៀតថាខ្ញុំដាក់ខ្ញុំដាក់1980អូខេខ្ញុំដាក់អញ្ចឹងណា1980ហើយកន្លែងនេះទៅទៀតថាយើងថ្ងៃទីប៉ុន្មានឥឡូវកន្លែងនេះគឺខែអ្នកទាំងអស់គ្នាណាឥឡូវទៅទៀតថាអ្នកទាំងអស់គ្នាកើតខែប្រហែលខែ8យើងដាក់ខែ8ខែ7យើងដាក់ខែ7មកឥឡូវទៅទៀតថាកន្លែងនេះគឺថ្ងៃថ្ងៃទៅទៀតថាអ្នកទាំងអស់គ្នាកើតថ្ងៃទីប្រហែល18ហ៎ហ្នឹងហើយឥឡូវពេលនេះគឺខ្ញុំបានធ្វើការបំពេញនៅថ្ងៃខែឆ្នាំកំណើរុចរាល់ហើយបន្ទាប់ពីធ្វើការបំ បម្រើខាងក្រៅយើងឃើញទៅថា continue យើងជិតទៅលើថា continue នឹងហើយបន្តមកគឺយើងនឹងជុំមកកាន់តម្រងបែបនេះនេះគឺជាតម្រងមួយគឺឲ្យអ្នកទាំងអស់គ្នាធ្វើការបំពេញបាទនៅភូមិឃុំបាទក៏ស្រុកកំណាររបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចកម្លែកមកមួយខាងក្រៅនេះគឺជាការទីហោរបស់គេបើសិនជាយើងបាទនៅក្រុងព្រំពេញគឺមានលេខផ្លូវលេខផ្ទះលេខអីចឹងណាហ្នឹងហើយអញ្ចឹងបើសិនជាយើងនៅខេត្តអ្នកទាំងអស់គ្នាអាចធ្វើការដាក់តាមខេត្តចឹងទៅណាឥឡូវតែប៉ុន្តែក្នុងការដាក់នេះគឺយើងត្រូវធ្វើការដាក់បាទ ជាភាសាឡាតាំងបើសិនជាអ្នកទាំងអស់គ្នាមិនចេះភាសាឡាតាំងទេអ្នកទាំងអស់គ្នាអាចសួរអ្នកដែលគាត់ចេះអីចឹងណាឲ្យគាត់ជួយធ្វើការបំពេញទៅឥឡូវឧទាហរណ៍ថាខ្ញុំឧទាហរណ៍ដាក់ណាឧទាហរណ៍ថាដាក់ភូមិអូខេភូមិ3ចុះខ្ញុំដាក់ភូមិ3 បឋមមកអ្នកទាំងអស់គ្នាអាចដាក់សញ្ញាក្បៀសបឋមមកទៀតអ្នកទាំងអស់គ្នាអាចធ្វើការដាក់ភូមិឃុំមកយឹងណាឃុំអីគេអូខេឃុំបួនណានេះគាត់ជាការឧទាហរណ៍របស់ខ្ញុំទេណាហើយបឋមមកអ្នកទាំងអស់គ្នាអាចធ្វើការដាក់ចុងក្រៅយើងអាចដាក់ឧទាហរណ៍នៅខេតកណ្ដាលយើងដាក់មកបាទកណ្ដាលអូខេដាក់កណ្ដាលអីចឹងណាអូខេអញ្ចឹងបន្ទាប់ពីយើងដាក់រួចរាល់យើងអាចចុចទៅលេខខុននីញ okay នៅពេលដែលយើងចុចទៅលើ website county គឺយើងនឹងជួបមកកាន់តម្រងបែបនេះនេះគឺជាតម្រងមួយគឺគេឲ្យយើងធ្វើការបំពេញបន្ថែមមានន័យថាយើងធ្វើការបំពេញនៅ postal code postal code យើងអាចដាក់12000តែម្ដងទៅបាទយើងដាក់12000តែម្ដងទៅມັນជាបញ្ហាទេណាហើយបន្ទាប់មក city city អ្នកទាំងអស់គ្នាអាចដាក់មកយើងអាចដាក់ ឥឡូវទីតាំងអ្នកទាំងអស់គ្នានៅខេតកតាគឺគេដាក់ថាកតាលៃណាបាទអញ្ចឹងយើងដាក់មកកាន់ដាលអញ្ចឹងទៅឬក៏ស្វាយរៀងគឺយើងដាក់ស្វាយរៀងអញ្ចឹងទៅណាអូខេអញ្ចឹងបន្ទាប់ទៅយើងធ្វើការបំពេញរੂចរាល់អ្នកទាំងអស់គ្នាអាចធ្វើការចុចកន្លែងនេះណាចុចទៅលើថា continue បន្ទាប់ទៅយើងចុចទៅលើថា continue យើងនឹងចូលមកកាន់តម្រងនៃការជលរើសសម្រាប់ការជលរើសគឺយើងអាចធ្វើការ verify KYC នេះគឺយើងអាចប្រើតាមអាតញ្ញាតបាន បានប័ណ្ណបើកបោះឬក៏ប៉ាសពតណាអញ្ចឹងបើតាមការរីកមែនរបស់បាញ់ណាន់អ្នកទាំងអស់គ្នាយើងអាចធ្វើការបំពេញតាម ID កាតទៅអត្តញ្ញាណប័ណ្ណណាប៉ុន្តែបើមិនចឹងបើយើងបាត់អត្តញ្ញាណប័ណ្ណគឺយើងអាចប្រើពីរនេះជំនួសអូខេអញ្ចឹងយើងយកខាងលើចុចខាងលើហើយបន្ទាប់មកយើងចុចទៅលឿនថា continue ណា យើងចុចទៅលើ continue បន្ទាប់មកយើងនឹងចូលមកកាន់តម្រងនេះនៅពេលដែលចូលមកកាន់តម្រងនេះហើយអ្នកទាំងអស់គ្នាអាចចុចទៅលើកន្លែងនេះណាចុចទៅលើ continue ហើយបន្ទាប់ពីយើងចុចទៅលើ continue ហើយអ្នកទាំងអស់គ្នាអាចធ្វើការ upload បាទអត្តញ្ញាណប័ណ្ណរបស់យើងនឹងគឺតាមឱកាសថតផ្ដាល់ក៏បានដែរណាយើងចុចទៅលើខាងលើនេះគឺយើងថតផ្ដាល់តែម្ដងបើមិនដូច្នេះយើងយកខាងក្រោមគឺយើងមានន័យថាយើងបានថតអត្តញ្ញាណប័ណ្ណហើយយើងយកមក upload អញ្ចឹងខ្ញុំសូមបញ្ជាក់ថាអ្នកទាំងអស់គ្នាត្រូវធ្វើការថតអត្តញ្ញាណប័ណ្ណឲ្យបានច្ប เคลียร์វាតញ្ញាណបានតិចទៅថតកុំអោយវีជកុំអោយវีជឬក៏កុំអោយនិយាយទៅបើសិនព្រៀលអីក៏អត់បានណាអញ្ចឹងយើងសុកចិត្តថតរតញ្ញាណបានឲ្យទៅហើយយើងយកខាងក្រោមតែម្ដងណាគឺយើងយកអាប់ឡូតយើងចុចទៅនឹងហើយបន្ទាប់មកយើងចុចលើវាតា continue អូខេបន្ទាប់មកយើងនឹងជុំមកកាន់តម្រុងនៃការអាប់ឡូតហ្នឹងបន្ទាប់មកយើងគ្រាន់តែចុចទៅលើនឹងមកបាទខាងលើសូមបញ្ជាក់តិចសិនខាងលើគឺយើងត្រូវធ្វើការអាប់ឡូតរតញ្ញាណបានផ្ទៃខាងមុខខាងក្រោមគឺយើងអាប់ឡូតរតញ្ញាណបានផ្ទៃខាងក្រោយណា អើយើងអាប់ឡូតរតនានបានផ្ទៃខាងមុខហើយបន្តមកយើងចុចទៅលើប تا ឈុះបាទ from uh, album ហើយបន្តមកយើងយកខាងលើអូខេយកខាងលើយើងចុចទៅលើប تا លុះអូខេរួចរាល់ហើយបន្តមកយើងយកបាន gallery នេះ gallery នេះ ជិះទៅលើ២ដងទៅហើយបន្ទាប់មកថាតើអតញ្ញាណបានរបស់យើងនៅណាអញ្ចឹងទៅទៀតថានៅអតញ្ញាណបានរបស់ខ្ញុំនៅកាមេរ៉ាយើងចុចទៅលើកាមេរ៉ាមកហើយយើងរកអតញ្ញាណបានដាក់មកណាអញ្ចឹងឥឡូវទៀតថាខ្ញុំចុចទៅលើអតញ្ញាណបានមួយហើយបន្ទាប់មកយើងគ្រាន់តែធ្វើការរងចាំទៅគឺយើងនឹងទទួលបានអតញ្ញាណបានគឺនៅខាងលើនេះហើយណាហើយយើងត្រូវធ្វើការថតឲ្យបានច្បាស់កុំថតបិ চ্ছ ិតថតប្រឈៀងឲ្យគឺអត់ទទួល lê ណាអត់ទទួលបានទេអូខេអញ្ចឹងនៅពេលដែលយើងគិតថាទទួលបានហើយយើងអាចចុចទៅលើថា continue បាទ ណែផ្ទៃខាងក្រោយយើងចុចទៅណាហើយបន្ទាប់មកយើងចូលពីថាឈុះ from album ដដែលហើយយើងចូលពីថា gallery អូខេបន្ទាប់មកយើងរើស album ដដែលណាអញ្ចឹងខ្ញុំមកឧទាហរណ៍ថាខ្ញុំនឹងរើសបាទនៅតញ្ញាណបានផ្ទៃខាងក្រោយហើយបន្ទាប់មកអ្នកទាំងអស់គ្នាអាចរងចាំឥឡូវពេលនេះគឺខ្ញុំបានធ្វើការ upload រូបរាល់ហើយទាំងតញ្ញាណបានផ្ទៃខាងមុខហើយនិងផ្ទៃខាងក្រោយបន្ទាប់ពេលយើងយើងធ្វើការ upload ចូលរូបរាល់យើងគ្រាន់តែចុចទៅលើថាខនញូនៅខាងក្រោមនេះណាយើងចុចទៅលើនឹងហើយបន្ទាប់មកបន្ទាប់ពេលយើងចុចទៅលើថាខនញូហ្នឹងគឺយើងនឹងចូល ឲ្យយើងនឹងធ្វើការបា scan នៅផ្ទៃមុខរបស់យើងតែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើការ scan ផ្ទៃមុខរបស់យើងណាហើយយើងគ្រាន់តែចុចទៅលេខថា continue នឹងអញ្ចឹងយើងនឹងជួបការជំរុញនៃការ scan ផ្ទៃមុខហ្នឹងគឺគេបានបញ្ជាក់យើងយើងងើយគឺយើងងើយតាមគេបាទយើងធ្វើការបែរទៅតាមគេគឺបែរទៅតាមណាគឺយើងបែរខាងហ្នឹងហើយหาមាត់ទៅតាមគេទៅបន្ទាប់មកគឺយើងនឹងទទួលបានជោគជ័យបាទនេះគឺយើងទទួលបានជោគជ័យក្នុងការ verify នៃផ្ទៃមុខរបស់យើងឬក៏ទទួលបានជោគជ័យក្នុងការ verify KYC នៅក្នុងបៃណាននេះហើយ បន្តមកអ្នកទាំងអស់គ្នាអត់មានអ្វីត្រូវពិបាកទេក្រាន់តែអ្នកទាំងអស់គ្នាធ្វើការរងចាំតាមមួយស្តុះយើងអាចចូលមកកាន់បៃណាន់របស់យើងណាហ្នឹងហើយអញ្ចឹងបន្តមកយើងគ្រាន់តែចូលមកក្នុងបៃណាន់បាទចូលមកកាន់បៃណាន់របស់យើងបើមិនដូច្នេះយើងឃើញទម្រង់បែបនេះយើងចុចទៅលើបឋានឡុកអ៊ីន โอเคចុចទៅលើ log in ហើយបន្ទាប់មកយើងគ្រាន់តែធ្វើការបំពេញបាទនៅ email របស់យើងបញ្ចូលមកណាយើងធ្វើការបំពេញ email អឺបន្ទាប់ពីបំពេញ email ទៅយើងបានធ្វើការចុចឈ្មោះយើងចុចទៅលើ niche អូខេហើយបន្ទាប់ពីយើងចុចទៅលើបេឋាន niche ហើយយើងនឹងជុំមកកាន់តម្រងមួយទៀតគឺជាតម្រងនៃការបំពេញបាទនៅពាក្យសម្ងាត់តែម្ដងបាទនេះគឺពាក្យសម្ងាត់ចឹងខ្ញុំសូមធ្វើការបំពេញហ្នឹងហើយឥឡូវខ្ញុំបានធ្វើការបំពេញរួចរាល់ហើយបាទទាំង email ហើយនិង password បន្ទាប់មកខ្ញុំចុចទៅលើពាក្យថា niche បាទហើយបន្ទាប់មកយើងនឹងជុំមកកាន់តម្រង នេះណាអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់អ៊ីមែលរបស់យើងដើម្បីយកនៅពាកសម្ងាត់បាទ6ខ្ទង់យកមកដាក់មកណាពាកសម្ងាត់ដូចខ្ញុំបានបង្ហាញអញ្ចឹងគឺយើងចូលទៅកាន់អ៊ីមែលដែលសារតាខ្ញុំនេះគឺជា account ប៉ិបប្រកបរបស់ខ្ញុំសម្រាប់ខ្ញុំខ្ញុំចូលមកកាន់ app មួយនេះវិញណាព្រោះខ្ញុំបានធ្វើការកំណត់មួយ app មួយនេះតែអ្នកទាំងអស់គ្នាត្រូវចូលមកកាន់ Gmail ដើម្បីយកលេខ code បានអញ្ចឹងខ្ញុំចូលមកកាន់ខាងនេះហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំបានធ្វើការພາចូលហើយបន្ទាប់មកខ្ញុំចុចទៅលើប៊ូតុង submit តែប៉ុណ្្នឹងមកគឺចូលទៅកាន់ក ទៅជួបមកកាន់បៃណាន់ដបងឡើយគឺយើងនឹងជួបមកកាន់តម្រងអ្នកយើងឃើញណាបៃណាន់នេះក៏អត់ទាន់ធ្លុំទលីទេអញ្ចឹងយើងចុចទៅលើនេះមកបាទកន្លែងហ្នឹងហើយបើមិនចឹងយើងឃើញ verify អញ្ចឹងមានន័យថាយើង verify ជោគជ័យហើយហើយអ្នកទាំងអស់គ្នាត្រូវក្លេកមើលខាងក្រោមនេះយើងត្រូវធ្វើការផ្លាស់ប្ដូរណាបៃណាន់ Pro បាទយើងចុចកន្លែងហ្នឹងទៅយើងនឹងជួបមកកាន់បៃណាន់ដែលទលុំទលីដែលយើងអាចប្រើបានហើយនឹងអញ្ចឹងអ្នកទាំងអស់គ្នានេះគឺជាវីដេអូមួយដែលគ្រាន់តែធ្វើការបង្ហាញតែបំណងណាពីរបៀប